សូមអតិសនាមឡើងម្ដងម្នាក់ម្ដងម្នាក់ដើម្បីឲ្យបំភ្លឺនៅក្នុងកិច្ចការដែលត្រូវបង្រៀនសិស្សតើបង្រៀនរបៀបម៉េចចាំរសៀលហ្នឹងគឺជាមកពេលដែលគ្រូធម្មមេចាទាំងឡាយបញ្ចេញនៅទេពកោសលដែលធ្លាប់បង្រៀនសិស្សប្រហែលឆ្នាំឬក៏មួយឆ្នាំឬក៏3ឆ្នាំ4ឆ្នាំហើយអញ្ចឹងយើងមានពេលមកព្រឹកនេះសម្រាប់យើងស្ដាប់អំពីការសិក្សាឥឡូវនេះគឺនឹងចំណុចសំខាន់របស់អាណាបានសតិហ្នឹងយល់ហើយនិយាយណាយល់ហើយណាយល់ណាដាក់បានណែទី1ហ្នឹងគឺដកចិត្តចេញអំពីខ្យល់ដកចិត្តចេញអំពីខ្យល់ហ្នឹងដូចលោកគ្រូជាគាត់ថាហ្នឹងប៉ុន្តែគាត់មិនចង់ទៅគាត់ងន់គាត់និយាយថាដកចិត្តចេញពីខ្យល់ទៅតោងយកខ្យល់អញ្ចឹងដកចិត្តចេញអំពីខ្យល់ត្រូតគ្រៀតហ្នឹងធ្វើម៉េចកុំឲ្យទៅតោងជាប់ហើយមកគិតនៅខ្យល់ក្នុងកាយនេះវិញអញ្ចឹងសរុបនៅក្នុងចំណុចសំខាន់3ដែលខ្ញុំកណាត្មាបានប្រកេនមិញនេះគឺជាចំណុចមួយវិធីសាស្ត្រមួយដែលព្រះគ្រូធម្មមេចាអាចយកទៅអនុវត្តដើម្បីដោះស្រាយបញ្ហាសិស្សដែលជាប់ខ្យល់បានណាអាចជាប់ខ្យល់បានគឺឲ្យរលត់ទៅបានអញ្ចឹងនេះជាវិធីសាស្ត្រខ្លះអញ្ចឹងខ្ញុំកណាត្មាបន្តមកទី2នេះចង់សរុបសេចក្តីខ្លះដើម្បីឲ្យបុគ្គលម្ចាស់និងលោកយាយលោកតាទាំងអស់ដែលជាគ្រូធម្មមេចាគឺយើងបានទទួលនៅវិធីសាស្ត្រជាច្រើនអំពីគ្រូធម្មមេចាមេងជូគ្រូធម្មមេចាជាគ្រូធម្មមេចាធូអញ្ចឹងអាត្មាប្រាំតែចូលរួមនៅក្នុងកិច្ចការនេះហើយសូមជួយខ្លះខ្លះនៅក្នុងការដែលយើងក៏បីស្វែងយល់បន្ថែមជាជំនួយដល់គ្រូទាំងឡាយអញ្ចឹងមែនអាត្មាពោសំដាយនេះមិនមែនចេះលើគេឬក៏វាអស់ចាយទេប្រាំតែជាចំណែករួមជាមួយធម្មវិជ្ជាទាំងអស់គ្នាដើម្បីរកផ្លូវបប្រតិបត្តិឲ្យត្រង់ត្រូវគ្នាណាអញ្ចឹងសរុបសេចក្តីមកវិញទី1គឺឲ្យយល់អំពីវិធីសាស្ត្រនៃការបង្រៀនក្របខណ្ឌអាណាបានសតិក្នុងការបង្រៀននេះបានប្រកេនវិញហើយប៉ុន្តែសំបជាក្របខណ្ឌធ្វើម៉េចកុំឲ្យហួសអំពីអនុបស្សនា7ក្នុងថ្នាក់បឋមត្រឹមប៉ុណ្្នឹងបានហើយលើសពីហ្នឹងកុំទៅឲ្យសោះបើចាំទៅមកពុទ្ធមណ្ឌលមកណាដាក់បានណាមកចាំទៅមកពុទ្ធមណ្ឌលមកបានទៅហើយអញ្ចឹងត្រង់ហ្នឹងហើយដែលឲ្យបង្រៀនតែឯកភាពគ្នាអញ្ចឹងទន្ទឹមនឹងស្គាល់ឥឡូវសរុបងាយយល់នៅក្នុងការបង្រៀនមានគោលប្រមាណយ៉ាងដែលយើងងាយយល់កិច្ចការដើមយើងដឹងហើយការស្វែងខ្លួនដាក់អត្តភាពអីគឺយើងដឹងប៉ុន្តែនៅវិធីសាស្ត្របង្រៀននឹងគឺមានចំណុចសំខាន់ជាងគេដែលយើងយកទៅអនុវត្តចំណុចសំខាន់មានប្រមាណសរុបមកបងទី1សទ្ធាទី2សិលសហនគមទី3សមាធិទី4បញ្ញាតែប៉ុណ្ណឹងទេសរុបក្នុងរយៈកាល3ឆ្នាំនឹងមានអង្គធម៌ប៉ុណ្ណឹងសទ្ធាសហនគមសិលសមាធិបញ្ញាស
មាធិសម្បខៈហ្នឹងហើយបញ្ញាវិបស្សនាហ្នឹងហើយហើយសម្បកេនមួយមួយឲ្យយល់សទ្ធាទៅចាប់ផ្ដើមដំបូងក្រោយពីយល់ពីកិច្ចបដិបត្តិត្រូវបង្រៀនឲ្យសិស្សនោះមានសទ្ធាមានសទ្ធាមុតមាំនេះមានសទ្ធាមុតមាំឲ្យជឿជាក់ទៅលើសទ្ធាក្នុងព្រះពុទ្ធសាសនាតើគេជឿយ៉ាងម៉េចជឿត្រូវអត់ថាសទ្ធាអញ្ចឹងសទ្ធាដូចបានលើកឡើងសទ្ធាមាន2យ៉ាងសទ្ធាលោកយៈសទ្ធាលោកតរៈឬក៏យើងហៅថាអាចលៈសទ្ធានិងចលៈសទ្ធាសទ្ធាដែលញាប់ញ័រសទ្ធាដែលមិនញាប់ញ័រសទ្ធាណាញាប់ញ័រសទ្ធាកស៊ូសទ្ធាកោដើមនោះសាខំញាប់ញ័រអត់លើមត់លើអញ្ចឹងបើយល់អំពីសទ្ធាលោកយៈ4យ៉ាងកម្មសទ្ធាវិបាកសទ្ធាកម្មសកតាសទ្ធាតថាគតៈពោធិសទ្ធាហើយយល់អំពីលោកតរាសទ្ធាជឿអំពីអីសច្ចធម៌ទាំង4ទុក្ខសច្ចៈសមុទ័យរយៈសច្ចៈនិរោធសច្ចៈមគ្គសច្ចៈសច្ចៈទាំង4នេះជាតួនៃលោកតរាសទ្ធាព្រោះបុគ្គលដែលបាននោះបានជឿសុខបានឃើញច្បាស់នៅសច្ចធម៌ទាំង4នេះឯងញ៉ាំងនៅលោកតរាឲ្យកើតឡើងតើឈ្មោះថាលោកតរាសទ្ធាជាសទ្ធាដែលបញ្ជូនទៅកាន់អរិយមគ្គអរិយផលឲ្យដល់នៅលោកតរាអញ្ចឹងសទ្ធានឹងមាន2ហ្នឹងហើយសទ្ធាលោកយៈវិជាបច្ច័យរបស់សទ្ធាលោកតរៈមិនមែនចាប់ព្រមលោកតរៈទេដោយសារមានហេតុគឺសទ្ធាទាំង4ជាលោកយៈជាបច្ច័យនេះជាបច្ច័យអញ្ចឹងបយលអំពីកម្មផលឲ្យសិស្សនឹងជឿច្បាស់ទៅកម្មនឹងផលយ៉ាងម៉េចផលរបស់កម្មនឹងយ៉ាងម៉េចនឹង1និយាយអំពីត្រៃសរណគមត្រៃសរណគមមានន័យថាយ៉ាងម៉េចទៅវត្ថុជាទីពឹងទីរលឹក3យ៉ាងទី1ប្រពុតទី2ប្រធរទី3ប្រសੰប្រពុតមានន័យថាម៉េចប្រធរមានន័យថាម៉េចប្រសੰមានន័យថាម៉េចបង្រៀនសិស្សឲ្យយល់អំពីសរណគមព្រោះឧបាសកឧបាសិកាទាំងឡាយអ្នកបួសទាំងឡាយនៅក្នុងសាសនានេះសត្វតែមានសរណគមជាទីពឹងទីរលឹកអ្នកបួសផងបើมันមានសរណគមទេมันឡើងជាទៅជាសាមណេរมันឡើងទៅជាភិក្ខុណាអ្នកបួសផងជាភិក្ខុក្តីភិក្ខុកើតឡើងអាស្រ័យនឹងសាមណេរបើសាមណេរគ្មានទេភិក្ខុក៏អត់មានដែរព្រោះសាមណេរឡើងទៅតាមភិក្ខុអញ្ចឹងឡើងដោយសរណគមនេះឯងហើយលោកយាយលោកតាក៏ចង់ដែរដែលមានសរណគមនៅក្នុងខ្លួនមានសិលទៅបានអាស្រ័យនឹងមានសរណគមព្រោះអីបើសរណគមគ្មានសិលក៏អត់មានដែរបើសទ្ធាគ្មានសរណគមក៏អត់ដែរណែធម៌នឹងជាបច្ច័យគ្នាអញ្ចឹងសទ្ធាសរណគមសិលធម៌ទាំង3ហ្នឹងគឺនៅជាមួយគ្នាបុគ្គលដែលជឿកម្មនិងផលរបស់កម្មជឿយ៉ាងម៉េចជឿថាសម្លាប់សត្វអាយុខ្លីមានមានសត្វជឿច្រើនដូចទ្រពគេវិនិច្ឆ័យអន្តរាយក្រលំបាកទុរគតប្រព្រឹត្តខុសក្នុងកម្មយ៉ាងម៉េចទៅកើតរោគអេកាមរោគបើអញ្ចឹងសត្រូវច្រើនជាផលខគេដាច់សិលត្រូវអីមានតោសអីនរោគប្រាសរកាយទេរឆានបាក់តកសវងអីទៅទៅជាបកុលស្គួតបាត់បង់សតិស្មារតីករណាគាត់ទៅជាបកុលស្គួតឲ្យ
ដឹងចឹងហើយដល់ចឹងទៅដល់ដឹងចឹងផលចឹងកម្មសទ្ធាកើតឡើងជឿថាកម្មហ្នឹងកម្មបុគ្គលដែលធ្វើហ្នឹងនៅពេលណាដែលវាឲ្យផលជាអកុសលកម្មដែលខ្លួនធ្វើហ្នឹងឲ្យមកទុកទោសអញ្ចឹងសទ្ធាដែលកើតឡើងនេះកុសលអញ្ចឹងអញមិនសម្លាប់អញ្ចឹងកុសលគេនេះសទ្ធាជឿកម្មផលកុសលកុសលបើជឿកម្មផលសម្លាប់ក៏សម្លាប់បៀតបៀនគេក៏បៀតបៀនគេបើអត់ជឿកម្មផលផងគេនេះអត់មានសល់ទេអញ្ចឹងសទ្ធានឹងសំខាន់ណាស់អញ្ចឹងបាននៅក្នុងអង្គលើកសទ្ធាដាក់មុនគេណែសទ្ធានឹងបានមានសទ្ធានឹងហើយបានសល់កើតឡើងសរណគមក៏តាំងឡើងព្រោះបុគ្គលដែលជឿកម្មផលរត់ទីពឹងអញ្ចឹងទីពឹងលើប្រពុតទីពឹងលើប្រធោះទីពឹងលើប្រសាទើបតាំងនៅក្នុងសល់បានអញ្ចឹងបើសទ្ធាអត់តាំងមាំសរណគមក៏មិននៅឯទៀតសល់ក៏ដាច់ដែរអញ្ចឹងបានគេសួរថាចុះបើសទ្ធាមិនមាំជឿមិនត្រូវមានសល់អត់មានតែពេលដបងឯងយូរយូរទៅដាច់ខ្ទេចអស់ហើយហើយតែដាច់ត្រៃសរណគមដូចខ្ញុំកណាបានប្រគេនប្រគុណម្ចាស់ថ្ងៃមុនអាចចំណុចសំខាន់អស់អាយុនោះវាមិនថយទេចំណុចសំខាន់គឺជឿលើលទ្ធិដតីខាងក្រៅពុទ្ធសាសនាយើងពុទ្ធជាម្ចាស់សំដែងឲ្យជឿកម្មផលយើងទៅជឿមុនគាថាហើយយើងថាធោះយកធោះប្រាទសោតាមកពីយើងជឿថាវាប្រកែបានយើងទៅធ្វើនោះបើមិនជឿថាប្រកែជឿទៅលើកម្មផលទៅវើរបស់សត្វសញ្ញាខិតតាំងសំងាំងកលាំងនោះប្រតិតល្អដោយកាយវិការចិត្តមិនយើងទៅធ្វើការបន់ស្រន់កើតមិនយើងទៅធ្វើការឲ្យស្រោចទឹករំដោះគ្រោះកើតមកពីយើងជឿថាស្រោចទឹករំដោះគ្រោះទាំងអស់នោះនាំមកនៅសុខចម្រើនដល់យើងបានយើងធ្វើអញ្ចឹងបានន័យថាយើងលះបង់ការជឿកម្មផលលះបង់ក្នុងការជឿប្រពុតឈ្មោះថាសរណគមដាច់ហើយបងអ្នកខ្ញុំកណាពោលចាំថាដាច់ត្រួយលះបង់ជំនឿក្នុងប្រពុតទៅជឿលើជំនឿនោះឈ្មោះថាសរណគមនោះដាច់ហើយវាខកថាបាត់ប្រមាណ2ដាច់សល់2ថាបាត់បាចតិយៈទៅកកណាបាត់ត្មោកសង្វរៈសល់អាជីវៈបារសតសល់ដាច់សល់2បងវិខបងប៉ិនិតក្នុងអង្គសិលនិមួយនិមួយឲ្យយកមកវិភាគក្នុងអង្គនេះនៃជំនឿនឹងមកលោកយាយដាច់សារណគមសិលកទៅទៅតាមស្វ័យប្រវត្តិអញ្ចឹងបានបងប្រសពរលឹកសទ្ធាដាក់ខាងដើមមួយបំផុតសទ្ធានឹងវាជាខ្សែជាខាងដើមនាំទៅបដាច់ខាងដើមនឹងទៅទាំងអស់អញ្ចឹងយើងអ្នកជឿពុទ្ធជាម្ចាស់ត្រូវជឿឲ្យចំជឿឲ្យសំណំតែជឿមិនចំជឿមិនសំណំទេតរនពៀនអត់បានទេតរសទ្ធាយៈតរតេអោខាំងអត់បានទេនេះសទ្ធានឹងឆ្លងម្ដងដោយសារសទ្ធាអញ្ចឹងបើសទ្ធានឹងវាដាច់ទៅហើយឆ្លងវិញកោតធ្លាក់ម្ដងហើយអត់ទេអញ្ចឹងឲ្យយល់អំពីសរណគមយល់អំពីប្រពុតអញ្ចឹងបើយល់សោះទៀតប្រពុតមិនទៅបានគេហៅថាប្រពុតមកពីលោកអ្នកត្រាស់ដឹងនូវសច្ចធម៌ទុក្ខសច្ចសមុទយសច្ចនិរោធសច្ចអ្នកណាឃើញសច្ចឃើញធម៌ទាំង4ហ្នឹងឈ្មោះថាឃើញប្រពុតឃើញនៅពធបានពធជាទីពឹងបានពុទ្ធជាទីពឹងបកលដែលបាននៅវិសុទ្ធិ3ឈ្មោះថាបាននៅប្រសង្ឃជាទីពឹងនេះតួប្រសង្ឃនេះឲ្យយល់ពីសារណគមហ្នឹងមកហើយទៅបញ្ចូលទៅទៀតសិលរៀន
ពីសិលសិល5មានសិក្ខាបទអីមិនបានគេហៅថាសិល5មកពីប្រកបដោយអង្គ5តាណាតនីកាមេមុសាសរាទៅគេហៅថាសិល5ចុះហៅថានិច្ចសិលដែលហៅថានិច្ចសិលព្រោះសិលហ្នឹងគេរសារអងាយចុះគេហៅថាបញ្ញសិលសិលនឹងប្រកបដោយអង្គ5ហ្នឹងតែបញ្យលសោះអញ្ចឹងណាសិលដល់គេហៅថានិច្ចសិលឲ្យស្គាល់អំពីនិច្ចសិលនឹងសិល5នឹងច្បាស់លាស់ហើយបរិញ្ញសិល8ដល់សិលអាយុសិល8មាន3យ៉ាងបកតេបរិជាគរុបរិហាបកតេគេរសាក្នុងមួយខែប្រហែលដងណាបរិជាគរុមួយខែប្រហែលបកតេមួយខែ8ថ្ងៃបរិជាគរុមួយខែ9ដល់11ថ្ងៃបរិហាក្នុងរដូវវស្សា4ខែឲ្យដឹងអីបានគេហៅថាបពោសតសិលមិនបានគេហៅថាអតសិលអាតអតសិលប្រសិលឡើងវាមានអង្គ8ណាដែលបុគ្គលគប្បីរសាក្នុងថ្ងៃនៃឧបោសតកាលនេះពយល់សោះអញ្ចឹងនឹងងាយយល់នឹងការពោពង្រៀនទស្សន័យដល់សិស្សវាយល់សល់10សល់10មិនទៅបានគេហៅថាសល់10ព្រោះមានសិក្ខាបទ10ហើយចាំមិនទៅបានគេហៅថានិយមសិលមិនទៅគេហៅថាកហតសិលមិនគេហៅថាអតរិកសិលសល10នឹងគេហៅថានិយមសិលគឺសល់តែបុគ្គលរសាដល់កំហិតណានិយមកំណត់រសាគេហៅថានិច្ចសិលព្រោះសល់10នឹងតែរសាទៅអត់មានលុយប៉ោសិតលើកដាក់ទេតែ10នឹងនៅតែ10នឹងបានគេហៅថានិច្ចសិលនេះវាយល់សាក់ចឹងទៅសួរចេះចាំបងព្រៀនសល់4ភិក្ខុសល់10សាមណេរវថាខ្ជិលព្រៀនទេភិក្ខុនៅក្នុងចតបារិសុទ្ធសិលមិនមើលខ្លួនឯងសល់10បោះសាមណេរក្នុងវិន័យសាមណេរមួយមិនមើលទៅអញ្ចឹងមើលហើយឲ្យសិស្សមើលទៅបញ្យលអញ្ចឹងទៅកិច្ចចន្លោះពីការចម្បានហ្នឹងងាយចាំងាយយល់ឯលោកយាយរៀនពីសល់ខ្លួនលោកយាយទៅកុំលោកយាយរៀនសល់ខ្លួនឯងជាប់ផងទៅរៀនសល់លោកណារៀនសល់ខ្លួនយើងនឹងទៅឲ្យដឹងតិចដឹងកម្មបត10កម្មបត80ហ្នឹងតែតកតក្នុងសល់ហ្នឹងសរុបមកសមាការខាងដើមបានបញ្យលអំពីសមាធិសមាធិហ្នឹងឲ្យយល់មិនបើកហៅសមាធិតែហៅថាសមាធិគឺកិរិយាតម្កល់ចិត្តនឹងក្នុងអារម្មណ៍តែមួយចាំមិនទៅគេហៅថាសមថៈសមថៈគឺធម៌ជាបាយជាគ្រឿងអប់រំចិត្តឲ្យស្ងប់អញ្ចឹងសមថៈដែលយើងទៅរៀននោះមានប្រមាណនៅក្នុងឆ្នាំទី2ហ៎អញ្ចឹងឆ្នាំទី1ព្រះអង្គមិនបង្រៀនឆ្នាំទី1ត្រឹមអាណាបានសតិមានហើយយើងបានរៀនចូលហើយអស់ហើយកុំឲ្យឆ្នាំទី1លេងដល់កម្មដ្ឋាន35អត់ត្រូវទេខុសដល់ឆ្នាំទី2បានពលានកម្មដ្ឋាន35ឆ្នាំទី1ឲ្យចេះពីរឿងសលសខាបត់ចេះសូត្រធម៌ស្វាយខ្លួនចេះទាំងអស់គ្នាកុំចេះតែគ្រូដល់ពេលនាំសូត្រដល់ពេលនាំសូត្រគឺគ្រូនឹងនាំសូត្រតតែចេះពង្រៀនតតែចេះកិច្ចស្វាយខ្លួនកិច្ចសំសិលចេះសខាបត់5សខាបត់8សខាបត់10កម្មបត់10កម្មបត់40អញ្ចឹងមួយឆ្នាំពេញនឹងឲ្យរៀនប៉ុណ្ណឹងហ្នឹងឲ្យចេះឲ្យដឹងដើម្បីរសាណាបឋមឆ្នាំទី1ឲ្យខំចម្រើនចាក់បួនតកោនឹងឆ្នាំដំបូងដល់ឆ្នាំទី2បានចូលទៅកម្មដ្ឋាន35
រៀនពីអនុសតិរៀនពីគុណធម៌របស់អនុសតិកើតឡើងយ៉ាងម៉េចនៅឆ្នាំទី2ពីរៀនត្រឹមតកម្មដ្ឋាន35កុំឆ្នាំទី2ចូលឯណារូបជាណារូបជាណៃអត់មានត្រូវទេខុសខុសផ្លោតអញ្ចឹងច្បាប់មានអស់ហើយនេះបាទខ្ញុំកណាប្រគិនបន្ថែមបង្រៀនទៅតាមច្បាប់ទៅតាមឆ្នាំហ្នឹងតើអត់ខុសទេបងហើយបងនិយាយលោកតាបានមកសិក្សាគ្រូទាំងប្រមាណបានផ្ដល់បច្ចេកទេសអស់ហើយអញ្ចឹងនៅតែយើងអនុវត្តទៅតាមកម្មវិធីដែលបានចែកជូនទៅនោះហើយនឹងមានគ្រូកសាលដែលយើងមានតាមខ្លួនគ្រប់គ្នាហើយយើងយកមកទៀងផ្ទាត់អញតើបរិញ្ញាហ្នឹងគេបរិញ្ញាពួកហ្នឹងគេចាស់ហើយថ្មីបើថាថ្មីសតបរិញ្ញាឆ្នាំទី1បើថាគេចាស់ខែចាស់ថ្ងៃគេបរិញ្ញាមួយឆ្នាំហើយអញ្ចឹងអញបរិញ្ញាឆ្នាំទី2ហើយចុះបើថាគេឆ្នាំទី2គេបរិញ្ញាគាត់មកអញ្ចឹងអញបរិញ្ញាឆ្នាំទី3ហើយគេថាសួរគេបរិញ្ញា3ឆ្នាំអញ្ចឹងអញបរិញ្ញាមួយជុំណែប្រយ័ត្នណាហើយគេបរិញ្ញាជុំចប់ហើយអញ្ចឹងអញគិតទៅដល់ដើមទៀតអេប្រយ័ត្នណាអាហ្នឹងហើយដែលជាចំណុចដែលមិនឯកភាពគ្នាដែលវាខុសខុសគោលការណ៍ណាខុសផ្លូវត្រង់ហ្នឹងហើយដែលគ្រូចេះតែបង្រៀនទៅខុសកូនសិស្សក៏ខុសអញ្ចឹងក្របខណ្ឌត្រឹមអនុបស្សនា7ប៉ុណ្ណោះក្នុងថ្នាក់បឋមអញ្ចឹងយើងទៅបរៀននេះសិតតែគ្រូបឋមទេមជ្ឈមគឺនៅពុទ្ធមណ្ឌលណាអាហ្នឹងអញ្ចឹងនឹងកាន់ប្រកេនហើយដល់ចូលមកដល់សមាធិនេះអប់រំកលឹះដូចខ្ញុំកណាប្រកេនត្រូវស្គាល់កម្មដ្ឋានណាដែលមានអារម្មណ៍បែបណាកម្មដ្ឋានណាដែលមាននិមិត្តកម្មដ្ឋានណាដែលអត់និមិត្តកម្មដ្ឋានដែលមាននិមិត្តមានប្រមាណយ៉ាងមានប្រមាណប្រភេទមាន22ដែលមាននិមិត្តកសិណ10អសប10អនាបានុសតិ1កាយកតាសតិ1ទាំង22នេះគឺជាបែកកម្មដ្ឋានមាននិមិត្តណាកម្មដ្ឋានមាននិមិត្តដល់តែកម្មដ្ឋានគ្មាននិមិត្តមានសភាវៈធម៌ជាអារម្មណ៍មនុស្សតិ10ណាអរុប4ព្រំវិហារ4ជាធម៌មានការផ្សាយទៅណាមានអារម្មណ៍ផ្សាយទៅគ្មានដែនកំណត់នេះអយុលអំពីអារម្មណ៍របស់កម្មដ្ឋានហ្នឹងកម្មដ្ឋានណាដែលមាននិមិត្តកម្មដ្ឋានណាដែលមានតែអារម្មណ៍គ្មាននិមិត្តណាព្រោះយើងតើវិញ្ញាណសអាណាបាជួនកាលចម្រើនទៅយើងមានអារម្មណ៍ខ្យល់ចេញចូលមកដល់ការនិមិត្តឲ្យផ្ដេសផ្ដាស់ជាតែបដោយសោះយូរលងខុសចូលបែកកម្មដ្ឋានបដោយហើយបង្រៀនកុំឲ្យជាលោកច្រឡំគ្នាឲ្យវាច្បាស់បើថាអាណាបាឲ្យច្បាស់អាណាបាមួយកុំអាណាបាក៏ចេះកសិនក៏ចេះអសពក៏ចេះអាការៈក៏ចេះចេះខ្ទេចខ្ទីប៉ុន្តែសួរកុំឲ្យតែដឹងក្បាលនឹងកតុយឯសោះចេះច្រើនប៉ុន្តែអត់បានប្រយោជន៍អីទាំងអស់បើចេះតែមួយប្រកបគឺបានប្រយោជន៍រៀនឲ្យចេះឲ្យប្រកបបើចេះមិនប្រកបធ្វើការកាត់ទេការកាត់ទេអញ្ចឹងក្នុងការទៅបង្រៀននៅក្នុងការបច្ចេកទេសរបស់យើងទៅបង្រៀនសោះគឺចង់នៅពេលណាដែលយើងបង្រៀនច្បាស់បើថាចម្រើនអាណាបាឲ្យប្រកបអាណាបាកុំចម្រើនអាណាបាកសិនមកក៏កសិនអាសប់មកក៏កសប់អាសប់ហើយចេះទៅបាតណាបាតណៃវាខុសអារម្មណ៍គ្នាស្អីក៏បានស្អីក៏បានស្អីក៏ទៅស្អីក៏ទៅវាខុសអត់ស្គាល់អារម្មណ៍កម្មដ្ឋានមួយមួយឲ្យវាច្បាស់ចេះទៅជ្រុលទៅជ្រុលទៅ
អញ្ចឹងអត់ទេត្រូវមានព្រំដែនរបស់កម្មដ្ឋានអនុសតិមានសភាវៈធម៌ជាអារម្មណ៍ហ្នឹងគឺឲ្យមានតែសភាវៈធម៌ជាអារម្មណ៍បើចម្រើនទៅនិមិត្តកាត់ឡើងត្រូវលះបង់ចោលអត់មានដូចខ្ញុំកណាប្រគិនកាលប្រាប់ខ្លាំងអញ្ចឹងអត់មានពុទ្ធានុសតិស្រាប់តែចេញរូបពុទ្ធមកឈ្មោះថាបានមួយធម៌មានសតិចេញទៅពីរមកបានពីរហើយសង្ឃានុសតិចេញរូបប្រសង់មកបានសង្ឃានុសតិទេវតានុសតិបរិកម្មចេញទេវតាឋាននេះឋាននោះមកថាបានមិនមែនទេសត្វតែខុសអារម្មណ៍មែនត្រូវអារម្មណ៍ទេខុសអញ្ចឹងមានតែសភាវៈធម៌ជាអារម្មណ៍ជាគ្រឿងត្រិះរិះពិចារណាអត់មានចូលទៅនិមិត្តនេះនិមិត្តនោះទេនេះរឿងកម្មដ្ឋានហ្នឹងហើយដល់បែកកម្មដ្ឋានមាននិមិត្ត22នោះឲ្យយល់ឲ្យប្រកបទៅដោយនិមិត្តអីបរិកម្មនិមិត្តឧបហៈនិមិត្តបដិភាកៈនិមិត្តកម្មដ្ឋានដែលមាននិមិត្តនោះប្រសិនអាសប់អីដល់បរិកម្មនិមិត្តនិមិត្តកើតឡើងក្នុងការបរិកម្មឧបហៈនិមិត្តណានិមិត្តដែលតាំងនៅក្នុងផ្នែកបដិភាកៈនិមិត្តនិមិត្តដែលថ្លាដែលស្អាតតាំងនៅមកអញ្ចឹងឲ្យយល់អំពីកម្មដ្ឋានដែលមាននិមិត្តនិងគ្មាននិមិត្តហ្នឹងគាត់តែយល់ជាទ្រឹស្ដីសម្រាប់ជាការដោះស្រាយសម្រាប់បញ្ញលទេប៉ុន្តែដល់ចម្រើននេះមិនមែនឲ្យចម្រើនទាំងអស់ទេចម្រើនតតែជាប់ទាំងអស់បានឈ្មោះថាបានទេអត់ទេហ្នឹងឲ្យយល់អំពីកម្មដ្ឋានផ្លូវនីមួយនីមួយមួយទៀតត្រូវយល់អំពីនៅពេលដែលបដិបត្តិនោះត្រូវយល់អំពីអានិសង្ខដែលកើតឡើងក្នុងកម្មដ្ឋាននីមួយនីមួយអាណាបានសតិសិក្សាត្រឹមអីអុពេខាចិត្តឲ្យកើតឡើងបើសិនជាសិក្សាកើតឡើងហើយបានអុពេខាចិត្តហើយចូលទៅកាន់កសិណសពអីបន្តទៀតទៅឆ្នាំទី2បើឃើញក៏ឃើញទៅបើមិនឃើញក៏អត់ទៅបានត្រឹមអុពេខាចិត្តចូលទៅវិបស្សនាតែម្ដងទៅចូលទៅកាន់រូបបរមត្ថនាមបរមត្ថហេតុបច្ច័យវា6អារម្មណ៍6រូប9ទៅធោះកើតរត់ទៅអនុបស្សនា7ទៅដល់ដំណាច់ឆ្នាំប្រឡងទៅបើថាកើតទេចម្រើនកើត35នឹងទាំងអស់ក៏ល្អដែរអត់ងាយទេងាយចប់35ទាំងអស់ទេបើថាមិនចប់ទាំងអស់បាន1បាន2ក៏យកទៅហើយចូលទៅវិបស្សនាទៅណាចូលទៅវិបស្សនាទៅហើយឲ្យយល់អំពីការបដិបត្តិនៅក្នុងលក្ខណៈសេចក្តីស្ងប់កាយចិត្តធម៌ទាំងអស់នោះជាវិសុទ្ធិ2សីលវិសុទ្ធិចិត្តវិសុទ្ធិដើម្បីចូលទៅកាន់វិបស្សនាហើយឲ្យយល់អំពីផ្លូវទៅកាន់ព្រះនិព្វានដែលត្រូវនាំសិស្សទៅដូចលោកគ្រូធ្វើបានប្រគេនគ្រូជាបានប្រគេនហើយផ្លូវព្រះនិព្វានមានប្រមាណច្រកសិលវិញខ្ញុំកណាត្មាក៏បានអានប្រគេនដែរថាសវិហារធម៌ណាដែលព្រះអនុរដ្ឋព្រះកិមិលៈនន្ទយៈលោកបានប្រាប់ដល់ប្រពុតជាម្ចាស់ផ្លូវនិព្វាន16ច្រកឲ្យស្គាល់ដើម្បីបង្រៀនសិស្សទៅរកទីរំលត់ទុក្ខគឺព្រះនិព្វានកុំឲ្យជាប់នៅក្នុងភពទៅរកអេកន្តៈបរមសុខមាន11ច្រកគឺបានដល់រូបឈាន4អរូបឈាន3ព្រមវិហារ4ណារូបឈាន4បឋមឈានមានអង្គ5ទុតិយឈានតតិយឈានចតតិឈានហ្នឹងជារូបឈានអរូបឈាន3អកាសាឡញ្ចាវិញ្ញាណឡញ្ចាអកញ្ចញ្ញានេសញ្ញានេសញ្ញាយតនៈអត់ចម្លានទេព្រោះចូលទៅដល់ហ្នឹងវាចូលទៅដល់
លំដាប់ឋានៈនៃសញ្ញាវេទយតនិរោធដែលជាផ្លូវដែលយើងមិនគប់បីទៅទេណាមិនផ្លូវដែលយើងគប់បីទៅទេអញ្ចឹងផ្លូវដែលយើងទៅប៉ុណ្ណឹងឲ្យចូលព្រមាធ4ហើយទៅតាមវិធីណាដែលត្រូវដឹកនាំសះទៅទ្វារទាំង11នេះទៅតាមមួយណាក៏បានដែរទៅតាមមួយណាក៏បានដែរបានបឋមឈានមួយក៏អាចនាំសះទៅនិព្វានបានទុតិយឈានក៏ទៅបានតតិយឈានក៏ទៅបានមិនគ្រប់ទាំងអស់ទៅបានទេទៅដោយវិធីណាដល់ដល់កន្លែងទៅដែរបានទៅកើតហើយធေါ်ដែលទៅនិព្វាននេះគឺជាសុភាវៈល្អឥតណាស់ល្មមតែយើងមិនអាចយល់បានល្មមតែយើងមិនដឹងផ្លូវទៅរួចព្រះនិព្វានបើយើងដឹងទៅបានដោយស្រួលទៅបានដោយឆាប់បឋមឈានមួយក៏លោកថាទៅបានព្រោះអីបឋមឈាននៅពេលណាដែលបានឈានចិត្តកើតឡើងក្នុងអបណាក្នុងបឋមឈានហើយឯកតាតម្កល់រឹងមាំហើយអារម្មណ៍ស្អាតបរិសុទ្ធមូលតែមួយហើយត្រូវទៅណាទៀតចូលទៅកាន់វិបស្សនាបញ្ញាចូលទៅកាន់វិបស្សនាបញ្ញាដើម្បីជ្រត់កាត់ព្រោះបឋមឈានគ្របសង្កត់នៅអីបរិយត្តឋានកិលេសកាមឆន្ទៈជាបាទៈហើយនិមិត្តថាអតិចៈកុកចៈវិជេកឆាគ្របសង្កត់ដល់តែចូលទៅកាន់វិបស្សនាដើម្បីញ៉ាំងនៅសមុច្ឆេតបហានដើម្បីកាត់ផ្ដាច់នៅបរិយត្តឋានកិលេសណាកិលេសដ៏ល្អិតដែលដេកត្រាំនៅក្នុងសន្តានចិត្តនៅពេលដែលចូលទៅកាន់វិបស្សនាបញ្ញាឃើញច្បាស់ចិត្តរំដោះចេញអំពីខន្ធទាំង5រំដោះចេញអំពីនាមនិងរូបចិត្តឡើងកាន់នឹកពីទីរំលត់បង់នៅវិរិយគាសេចក្តីតម្រេចក្នុងខន្ធទាំងឡាយ5ចិត្តនោះក៏ដល់នៅសេចក្តីងឿងណាយធន់ទ្រាំចិត្តនោះក៏លះបង់នៅសេចក្តីប្រកាន់បញ្ញានោះក៏ចេះតែមុតទៅមុតទៅកាប់ឆ្ការនៅកិលេសនោះរហូតដល់ដាច់ជាសមុច្ឆេតបហានដាច់ដាច់កាណាតំបងដាច់នៅសកាយអតិថិបន្ទាប់មកដាច់នៅវិជ័យកិឆាបន្ទាប់មកដាច់នៅសិលបតៈប្រមាសៈដាច់យ៉ាងម៉េចសកាយអតិថិគឺសេចក្តីប្រកាន់មមនៅកាយតែជារបស់អញដែលជាសង្យោជនៈខាងដើមមកដែលជាគ្រឿងចងសត្វឲ្យនៅក្នុងភពមកអញ្ចឹងនៅពេលណាដែលយើងចម្រើនសមថៈស្ងប់ចូលទៅកាន់រូបនិងនាមឲ្យឃើញច្បាស់ជាញាតិបរិញ្ញាប្រាជ្ញាកំណត់ដឹងនៅនាមនិងរូបព្រមទាំងហេតុបច្ច័យរបស់នាមនិងរូបឃើញថាអត្តភាពចាប់តាំងពីចុងសក់ដល់បាតជើងមានត្រឹមតែរូបមួយនាមមួយរូបនិងនាមកើតឡើងមិនទៀងជាទុក្ខអនត្តារូបទាំងអស់នេះមិនមែនជារបស់អញមិនមែនជារបស់សត្វបុគ្គលខ្លួនប្រាណយើងគេឡើយចិត្តដែលឃើញនោះក៏ដោះនៅសេចក្តីហួងហែងប្រកាន់នៅក្នុងកាយជារបស់អញព្រោះដល់បែកខ្ទេចខ្ទីដោយប្រាជ្ញាឃើញច្បាស់ក៏អត់មានឃើញអញឯងយើងគេណាអត់មានឃើញអញឯងយើងគេដល់តែអត់ឃើញមានសេចក្តីប្រកាន់ឯណាទៀតបើថាមានអញវាអត់ជាមានទេបើថាខ្លួនរបស់អាត្មាអញមិនដូចជាមិនមានទេមានដោយសារអីដោយសារបញ្ញត្តិហៅប៉ុន្តែ
សេចក្តីពិតអត់មានជារបស់អញទេឃើញច្បាស់ដោយបញ្ញាកំណត់ដឹងថាហេតុបច្ច័យនាមនិងរូបនោះហើយបានចិត្តនោះចាប់ផ្ដាប់ដោះណាឬក៏យើងចម្រើនឃើញនៅអីដែលលោកយាយណាបានសួរអំពីសតបដ្ឋានសតបដ្ឋានលះបង់សកាយតថេសតបដ្ឋានកើតឡើងក្នុងសម័យណាកើតឡើងក្នុងសម័យខ្យល់នួនតកូលបានចិត្តស្ងប់នោះចូលទៅកាន់វិបស្សនាឃើញកាយានុបស្សនាសតបដ្ឋានណាពិចារណានៅកាយក្នុងកាយប្រកបដោយសតិស្មារតីមានសម្បជញ្ញៈជាគ្រឿងដឹងថាកាយនេះមិនមែនជាសត្វមិនមែនជាតួខ្លួនជាបុគ្គលជាយើងជាគេឡើយមានត្រឹមតែកាយប៉ុណ្ណោះណែតើមានត្រឹមតែកាយប៉ុណ្ណោះអត់ទេឥឡូវចូលទៅដល់បប្រតិបត្តិកម្មខ្យល់ដង្ហើមចេញចូលអត្តភាពចាប់តាំងពីចុងសក់ដល់បាតជើងខ្យល់ដែលសំចរឡើងនិងសំចរចុះខ្យល់ដែលឡើងនិងចុះកើតនឹងរលត់តើមានត្រឹមតែកាយឬក៏មានបុគ្គលណាខ្យល់ឡើងនិងចុះវែងនិងខ្លីកើតនិងរលត់កាយនេះជាតួរូបរូបក៏ជាតួកាយចាប់ពីចុងសក់ដល់បាតជើងជាតួរូបជាប្រទេសរបស់ខ្យល់អញ្ចឹងខ្យល់នេះឯងជាតួកាយកាយគឺខ្យល់ដែលដកឡើងដកចុះមានត្រឹមតែខ្យល់មានត្រឹមតែកាយប៉ុណ្ណោះតើមានសត្វបកុលខ្លួនប្រាណក្នុងហ្នឹងទេមានអត់ទេប្រាជ្ញាញាតិបរិញ្ញាកំណត់ដឹងនេះកំណត់ដឹងថាមានត្រឹមតែកាយប៉ុណ្ណោះកាយត្រឹមតែកាយមិនមែនតួសត្វបកុលខ្លួនប្រាណឃើញទេកាយានុបស្សនាសតបដ្ឋានាកើតឡើងឃើញទេកំណត់ឃើញនៅកាយត្រឹមតែកាយចាំមានឲ្យកើតទៅពីកាយទៀតមានតែត្រឹមតែកាយប៉ុណ្ណោះកាយនេះកើតឡើងហើយក៏មិនទៀងជាទុកអនត្តាអស់ទៅសូន្យទៅសួរថាខ្យល់ទាំងឡាយជាតួកាយតើកើតនៅតាំងនៅទេប្រែប្រួលកើតរលត់បែកធ្លាយឃើញទេអញ្ចឹងមានត្រឹមតែកាយកើតឡើងបែកធ្លាយអញ្ចឹងប្រាជ្ញាពិចារណាមានឃើញត្រឹមតែកាយប៉ុណ្ណោះវេទនានុបស្សនាសតបដ្ឋានាពិចារណានៅវេទនាក្នុងវេទនាឲ្យឃើញត្រង់តែវេទនាមិនមែនទួសត្វបកុលខ្លួនប្រាណអញឯងយើងគេសួរថាវេទនាដែលយើងចម្រើនកើតឡើងទុក្ខវេទនាសុខវេទនាទោមនស្សវេទនាសោមនស្សវេទនាអុពេខាវេទនាដែលចម្រើនកើតឡើងតើវេទនាទាំងអស់នោះជារបស់យើងឬក៏ជារបស់អ្នកណាយើងជាអ្នកឲ្យវាកើតហើយយើងជាអ្នកឲ្យរលត់ឬក៏វាកើតក៏របស់វារលត់ក៏របស់វាមិនយើងអ្នកឲ្យកើតហើយក៏មិនយើងជាអ្នកឲ្យរលត់វេទនាចម្រើនសត្វទៅកើតក៏របស់វាទុកក៏របស់វាសុខក៏របស់វាមិនទុកមិនសុខក៏របស់វាកើតក៏របស់វារលត់ក៏របស់វាវេទនានោះមានត្រឹមតែវេទនាប៉ុណ្ណោះកើតឡើងហើយក៏មិនទៀងជាទុកអនត្តារលត់ទៅមានយើងក្នុងហ្នឹងឯងអត់ផងចំណណាថាមានយើងអវិជ្ជាយកបញ្ញាថាមានយើងឃើញទេចិត្តានុបស្សនាសតបដ្ឋានាពិចារណានៅចិត្តក្នុងចិត្តឃើញត្រឹមតែចិត្តប៉ុណ្ណោះមិនមែនតួសត្វបកុលខ្លួនប្រាណចិត្តជាធម្មជាតិសម្រាប់គិតនៅអារម្មណ៍ត្រេះរិះនៅអារម្មណ៍ត្រេះរិះនៅកាយក្នុងកាយមានត្រឹមតែកាយគឺខ្យល់ចេញនឹងចូលប៉ុណ្ណោះវេទនាមានត្រឹមតែវេទនាប៉ុណ្ណោះមិនមែនជាតួសត្វបកុលខ្លួនប្រាណចិត្ត
ដែលពិចារណានៅកាយនិងវេទនាមានត្រឹមតែកាយនិងវេទនាប៉ុណ្ណោះត្រែរិញមានត្រឹមតែចិត្តជាគ្រឿងគិតគិតហើយក៏រលត់អស់ទៅសូន្យទៅមិនមែនអញមិនមែនឯងមិនមែនគេមានត្រឹមតែចិត្តប៉ុណ្ណោះកើតឡើងហើយក៏រលត់អស់ទៅសូន្យទៅចិត្តតានុបស្សនាកើតឡើងធម្មមានឧបាសនាសតបដ្ឋានណាពិចារណានៅធម៌ក្នុងធម៌ឃើញត្រឹមតែធម៌ប៉ុណ្ណោះមិនមែនតួសត្វបកលខ្លួនបានធម៌ទាំងឡាយជាបច្ច័យជាគ្រឿងតតែងនៅកាយតតែងនៅវេទនាតតែងនៅចិត្តសម្រាប់គិតធម៌ទាំងឡាយនេះប្រជុំតតែងកើតឡើងក៏អស់ទៅសូន្យទៅមិនទៀងជាទុក្ខណត្តាមិនមែនជាតួសត្វបកលខ្លួនបានឃើញនេះសត្វតោនេះជីវោសញ្ញោមែនអញមែនឯងមែនសត្វមែនបកលខ្លួនបានឃើញត្រឹមតែធម៌ដែលតតែងកើតឡើងរលត់ប៉ុណ្ណោះតើកាយយើងខ្លួនយើងនៅត្រង់ណាអត់មានអញ្ចឹងលះបង់នៅសកាយតតិឃើញទេសេចក្តីប្រកាន់មកនៅកាយព្រោះដោយអវិជ្ជាបានមិនដឹងដោយសម្បល់តកាយជារបស់យើងអញ្ចឹងខ្យល់ចម្រើនទៅយូរទៅឃើញសតបដ្ឋានកើតក្នុងហ្នឹងតើធម៌ឯណាទៀតធម៌ពេញតែខ្លួនណាអញ្ចឹងមិនវាថាធម៌ក្នុងកាយបាយក្នុងឆ្នាំងអត់ខោក្នុងកាយដល់តែពិចារណាឃើញអញ្ចឹងសកាយតិដ្ឋិវិចិត្រកាត់ទៅកាត់ទៅដល់តែឃើញច្បាស់ប្រាជ្ញាឃើញច្បាស់នៅពេលនោះក៏កាត់នៅសកាយតិដ្ឋិលែងប្រកាន់កាយមកដាច់ជាសមុច្ឆេទបានមួយដាច់មួយនៅពេលនោះវិចេកិឆាសក្តីសង្ស័យដែលមិនដាច់ស្រេចក្នុងផ្លូវនឹងអ្នកគឺឃើញច្បាស់មកលែងច្រឡំទៀតហើយនៅពេលនោះលែងច្រឡំថាអញឬក៏មិនមែនអញធរឬក៏មិនមែនធរលែងច្រឡំនៅពេលហ្នឹងប្រាជ្ញាវាច្បាស់ហើយនោះវិជ័យកិឆាសក្តីសង្ស័យទៅលះបង់សិលបតប្រាំមេសៈគឺសក្តីស្ទាបអង្អែលក្នុងសិលនិងវត្តបដិបត្តិខាងក្រៅអំពីព្រះពុទ្ធសាសនាអញ្ចឹងឃើញថាដំណើរមានតែដំណើរនៃព្រះពុទ្ធសាសនាដំណើរនៃព្រះសាសនាដែលបានចង្អុលបង្ហាញហើយនេះទេដែលអញក៏បីជឿឲ្យចំជឿឲ្យសំណំជឿឲ្យច្បាស់ដើម្បីធ្វើដំណើរទៅកាន់ព្រះនិព្វានអញ្ចឹងលែងជឿអ្វីទៀតហើយឃើញតែអ្នកហើយនឹងផលដែលត្រូវដើរទៅត្រូវធ្វើឲ្យកើតឡើងអញ្ចឹងបានអ្នកនឹងបន្តឃើញទេទៅរកព្រះនិព្វានរហូតទៅលះនៅរូបរាគៈអរូបរាគៈបដិគ្គមានអ្នកអវិជ្ជាតណ្ហាឯនោះដាច់ទៅទៅតាមលំដាប់រហូតដល់រហត្តនិរហត្តផលអញ្ចឹងអង្គធម៌នោះនឹងទៅនិព្វានតាមវិធីហ្នឹងលោកយាយណាទៅតាមវិធីហ្នឹងនឹងចូលទៅកាន់វិបស្សនាចូលទៅកាន់វិបស្សនាដើម្បីឃើញច្បាស់នឹងនៅក្នុងបឋមឈានទុតិយឈានក៏ចាំតែបានចិត្តស្ងប់ងប់ចូលទៅវិបស្សនាឃើញច្បាស់នៅបញ្ញាកើតឡើងកាត់ឆ្កានៅកិលេសដាច់ជាសមុច្ឆេទទៅនិព្វានចេះទៅហើយនៅណាព្រមវិធម៌4ក៏ចាំពិចារណាទៅចិត្តស្ងប់ក្រានតែបានវិសុទ្ធទី2កើតឡើងហើយចូលទៅកាន់វិបស្សនាសត្វតែមានវិបស្សនាជាបច្ច័យព្រោះវិបស្សនានេះគឺជាប្រខណ្ឌសមុច្ឆេទប្រខណ្ឌប្រខណ្ឌដែលដាក់ទៅថ្មលដាច់មិនលូតទៀតមកថាសមាធិក្រានតែក្របទុកទេពេលមិនតាន់ដាច់ជាសមុច្ឆេទអញ្ចឹងនៅក្នុងការចម្រើនដឹកនាំសិស្សទៅរកព្រះនិព្វានអញ្ចឹងបើថាសិស្សនឹងអត់បានកើតអីច្រើនទេចូលអាណាបាឲ្យតែបានចិត្តស្ងប់ចូលវិបស្សនាពិចារណានាមនឹងរូបខាត់វិច័យនាមនឹងរូបទៅរកអនុបស្សនា7ក៏ទៅនិព្វានបាន
នៅបាសនា7សំប្រគេនដែរធរហ្នឹងធរគេចម្រើនណាឲ្យកើតឡើងឲ្យឃើញច្បាស់ដល់តែឃើញកាយនេះมันទៀងជាទុក្ខអនត្តាបាននៅអនុបាសនា7ដល់តែឃើញมันទៀងជាទុក្ខអនត្តានៅពេលនោះនៅពទាសក្តីលឿយណាយក្នុងខណ្ឌទាំងឡាយ5ក្នុងរូបនិងនាមវិរិយគីនឹងបាសនាប្រាសចាកដំរេកនៅក្នុងការត្រេកអរនៅក្នុងខណ្ឌទាំងឡាយ5នោះអីណាបដិនិសកេនឹងបាសនាប្រាជ្ញារលាស់ចោលបានន័យថារលាស់ចិត្តមិនរលាស់អីចោលមិនដកកកវត្តចោលទេណារលាស់កាយចោលរលាស់លែងប្រកាន់ថាកាយជារបស់អញកាយជាអញលះបង់ចោលណាបដិនិសកេនឹងបាសនានិរោធានុបស្សនាសភាពនៃចិត្តដែលវារំលឹកបំនៅសេចក្តីប្រាថ្នាសេចក្តីប្រោះកាន់នៅក្នុងខណ្ឌទាំង5នោះអនុបស្សនា7កើតទៅស្រួលទេប៉ុណ្ណឹងចេះទៅទេទៅកើតហើយប៉ុណ្ណឹងហ្នឹងយើងជាគ្រូឲ្យដឹងផ្លូវវិបស្សនាដែលត្រូវចូលទៅដល់នាំសត្វទៅរកព្រះនិព្វានដោយច្រកទាំង11យ៉ាងនេះតែច្រកមួយណាក៏បានដែរបើមិនបានគ្រប់ច្រកទាំងមួយយកច្រកមួយទៅទៅទៅណាយកមួយទៅដឹកនាំសត្វទៅដឹកនាំសត្វគុណទាំងឡាយទៅឲ្យឆ្លងចាក់ហុកឆ្លងចាក់វត្តដាក់ណាហើយសំបញ្ជាក់ក្នុងធម៌ទាំងអស់នេះយើងកោដៅបំផុតយើងសត្វតែជាធម្មតូតែជាអ្នកផ្សាយធម៌ផ្សាយធម៌ប្រពុតជាម្ចាស់តែបង្រៀនតាមខែក្រមចង់និយាយដូចជាក្រិតក្រមនិយាយដូចជាតាំងតែងឲ្យឯងទៅធ្វើគ្រូវាក្រិតក្រមប៉ិនគ្រូឯងគ្មានប្រាក់ខែឲ្យប្រហើឯងប្រើនោះដូចវាច្បាស់លាស់ណាស់សត្វតែចេះមួយចុះពីរឲ្យប្រាក់ខែគ្មានឲ្យតែគ្រូគេទៅគេប្រើគេឲ្យទៅនេះទៅនោះគេមានប្រាក់ខែយើងអត់ប្រាក់ខែទេព្រះអង្គមានប្រាក់ថ្ងៃណាព្រះហ៊ានថ្ងៃណាបន់ថ្ងៃហ្នឹងព្រះហ៊ានថ្ងៃណាបន់ថ្ងៃហ្នឹងអញ្ចឹងយើងមានប្រាក់ថ្ងៃរហូតដល់ប្រាក់បំណាច់ឆ្នាំបំណាច់ឆ្នាំប្រាក់បំណាច់ឆ្នាំគឺប្រាក់និព្វានអាហ្នឹងបើកស្ដាច់ហ្មងណាចង់បានប្រាក់ខែទៅបើកស្ដាច់នៅហ្នឹងទៅអញ្ចឹងណាអាហ្នឹងសរុបប្រមល់ផ្ដំណាអញ្ចឹងនេះជាបណ្ឌកសោដែលយើងជួយសង្គ្រោះក្នុងនាមយើងជាបរិស័ទបងមិនថាអើយឯងដឹងខំទៅណាមកឲ្យណាទេពិបាកចង់ងប់ចង់រស់ដែរអូយ៉ាប់យ៉ាប់មុខយ៉ាប់ក្រោយធ្វើជ្រូកកំរៀទឹកក្តៅដល់កុំធ្វើជ្រូកបានគេមិនកោតតែធ្វើជ្រូកគេកោតហើយអញ្ចឹងណាអញ្ចឹងយើងក្នុងនាមជាបរិស័ទពិខុសាមណេរអ្នករកផ្លូវសុខអញ្ចឹងដែលទៅបង្រៀនគេទៅទៅជួបការលំបាកអញ្ចឹងត្រូវធ្វើចិត្តឲ្យវាទលាយទៅបង្រៀនគេបើមិនដូចចិត្តកុំខឹងគេព្រោះតែយើងបង្រៀនគេមិនកើតទូលមានគេមិនបានកុំខឹងគេថាគេមិនតាន់យល់ធម៌ណាស់តែមិនដឹងធម៌កុំខឹងគេយើងត្រូវគិតជាយើងទៅបរិញ្ញាគេចង់ថាមិនឲ្យគេតាមមុននឹងគេតាមយើងនឹងយើងមើលខ្លួនយើងសិនគេម
ហ៊ានមួយថ្ងៃឲ្យគេតាមយើងបានទាំងអស់សួរថាយើងនឹងរៀនប្រមាណឆ្នាំឲ្យយើងតាមខដែលយើងរៀននឹងបានគ្រប់ហើយនៅគិតមើលខ្លួនឯងសិនគ្រប់បានអត់ទេអត់ទេតែចុះបើអត់ទេខ្លួនឯងរៀនរាប់ឆ្នាំចុះគ្នារៀនត្រឹមមួយថ្ងៃហេតុអីក៏ដាក់ធ្វើបាបគ្នាឲ្យតាមទាំងអស់អញ្ចឹងឲ្យគ្រប់ទាំងអស់មិនតតរួចទេមកដំណាក់មកដំណាក់អាត្រង់ដែលមិនរួចនឹងហើយយូរយូរខឹងទេណែយូរយូរខឹងខ្លួនឯងខឹងគេក្តៅមួម៉ៅស្អប់ខ្មាស់យើងបានថាមកោតក្តៅក្រហាយមកណែយើងត្រូវគិតថាការអប់រំមនុស្សម្នាក់ម្នាក់ឲ្យទៅជាបុគ្គលល្អមួយគឺមិនងាយទេលោកយាយសំបីតែយើងម្នាក់ម្នាក់តម្រង់តែឈានជើងមកទល់ធម្មវិជ្ជាមកទល់ជាគ្រូគេមានការខុសរាប់ភ្លេចបើនិយាយពីរឿងខុសរាប់ភ្លេចខុសនេះកុំឲ្យចេះតែខុសទៀតខុសទឹកដូចជាមេរៀនសម្រាប់រៀនទៅរកផ្លូវត្រូវមនុស្សយើងម្នាក់ម្នាក់គ្មានណាថាមិនចេះខុសទេលោកយាយតែកើតមកគេត្រូវតែខុសហើយប៉ុន្តែខុសនេះគឺជាមេរៀនសម្រាប់រៀនធ្វើឲ្យត្រូវមិនសម្រាប់រៀនឲ្យខុសទេដឹងតែខុសខុសនឹងមិនត្រូវរៀនឲ្យត្រូវវិញអញ្ចឹងមនុស្សម្នាក់ម្នាក់ត្រូវឈរលើកតាហ្នឹងធម្មចារទាំងឡាយក៏ឈរលើកតាហ្នឹងដែរដើម្បីដោះចិត្តប្រកាន់ចំពោះជនដតីនិងចំពោះខ្លួនឯងក្នុងការបង្រៀនសត្វនោះនេះរឿងការដែលយើងត្រូវគបបីសិក្សាអញ្ចឹងម៉ោងពេលក៏ច្រើនដែរខ្ញុំកណានេះក៏សម្បកេនប៉ុណ្ណឹងអញ្ចឹងសរុបឲ្យខ្លីមកយល់ពីផ្លូវព្រះនិព្វាន11យ៉ាងហើយចូលទៅបង្រៀនសធាសនៈគមសិលអនាបានសតិបើមិនចេះអីចេះប៉ុណ្ណឹងបងឲ្យច្បាស់អនាបានសតិច្បាស់សធាច្បាស់សិលសាសនៈគមអនាបានសតិឲ្យពេលខាប៉ុណ្ណឹងដល់ឃើញនាមនិងរូបអនិច្ចំទុក្ខអនត្តាប៉ុណ្ណឹងក៏បានដែរឲ្យតែត្រូវតាមហ្នឹងកុំឲ្យជ្រុលហួសលើហ្នឹងហើយគមនេះសំហាមប្រាមសំបំរាមដាក់បំរាមដាក់ពាក្យថាបំរាមបំរាមក្នុងការអួតអំពីរូបឈាននិងអរូបឈានព្រោះអីទោះបីចម្រើនកើតក៏ដោយក៏កុំបញ្ចេញកុំអួតតែព្រះតាផ្ដាស់នាំឲ្យកើតទោសព្រោះអីបត្រៈមនុស្សធម៌ជាធម៌របស់មនុស្សយ៉ាងក្រៃលែងជាឋានៈគុណធម៌ដំណើរទៅកាន់អរិយបុគ្គលអញ្ចឹងកាលណាដែលយើងពោលឡើងអួតឡើងបើយើងបានប៉ិតបងក៏ត្រូវអបបាចតយៈដែរក៏អវិខុបើមិនបានទេមេធនធម្មបរាជិកទី1អាហ្នឹងល្អត្រូវឯណាមនុស្សសវិកហៈបរាជិកទី2អត់ត្រូវឯណាអត្តរៈមនុស្សធម៌មកបងតើបរាជិកទីប្រមាណអត្តរៈមនុស្សធម៌10មានអីខ្លះបងឈានវិមោកសញ្ញាគិរេកិលេសតប្បហានណាបងសមាធិសមាបត្តិនេះសិតតែថត់នៅក្នុងអង្គធម៌នៃអត្តរៈមនុស្សធម៌តើបងមានបានបណិតទេតែខ្ញុំកណាគ្រាន់ជួយរំលឹកក្រាំតែជួយរំលឹកបើសិនជាយើងកើតអួតក៏ដោយក៏គេតេះដៀលយើងដែរព្រោះជាធម៌ដ៏ក្រៃលែងល្មមគេមិនជឿ
ហើយយើងយកតើអួតគេតេះវាយើងគេអត់ជឿទេគេពេបជ្រាយយើងខានទៀតវាកោតតោះដល់គេហើយយើងក៏កោតតោះដែរបងនេះជាបំរាមចំក្រោយមិនថាមិនឲ្យចម្រើនឲ្យកោតទេអត់ទេហើយថ្នាក់ឈានសមាបត្តិនេះគឺឧត្តមវិបស្សនាតើព្រះអង្គសិក្សាបានថ្នាក់ណាបានទៅដល់ឈានសមាបត្តិទៅអញ្ចឹងអានឹងសិក្សាចិត្តឯងហើយលោកនិយាយខ្លះព្រះអង្គថ្នាក់ថ្នាក់បឋមទេប៉ុន្តែរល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 រហូតដល់ឈានសមាបត្តិសួរថាត្រូវឬខុសចំណុចនឹងឲ្យដែរខុសក្របខណ្ឌយើងបឋមត្រឹមណាត្រឹមអនុបាសនា7ចោះយើងរលទៅគឺខុសផ្លូវខុសខ្លាំងតែខុសផ្លូវខុសខ្លាំងឲ្យជ្រលាយខុសខុសក្នុងទាថាតន្ទិញកែអសអក្រាវិរុទ្ធបានណាបើខុសក្នុងផ្លូវបច្ចុប្បន្នជួនកាលមកជីវិតខុសមិនងាយកែទេព្រោះជាបែកផ្លូវចិត្តដែលវាដិតដាមជាប់ហើយគឺមិនងាយទេមិនងាយទេនឹងសូមព្រះអង្គទាំងឡាយចងចាំយកធ្វើទុកក្នុងចិត្តថាគួរឬក៏មិនគួរសម្បីអរិយបុគ្គលទាំងឡាយលោកបានត្រាស់ដឹងធម៌ហើយក៏លោកមិនពោដែរចោះយើងអត់បានអីសោះយើងតែអួតបាញ់កោតបើពោលបង្រៀនឬក៏គេសួរនាំនិយាយតាមទ្រឹស្ដីបានបាននិយាយពីចម្រើបរិបត្តិទៅអត់ដូចទេព្រោះជាគុណជាតិមួយដល់ដល់ជ្រៅដល់ម៉ត់ណាស់អញ្ចឹងសំប្រយ័ត្នណាបើគុណម្ចាស់កំចង់ជ្រលឈានសមាបត្តិវាជាធម៌អស្ចារ្យមែនប៉ុន្តែតែធ្វើខុសវាធ្លាក់ទៅកាន់ទីទុកទោសក៏វាធ្ងន់ធ្ងរដែរយើងត្រូវឈលលើកតាមួយតើយើងបដិបត្តិធម៌តាមបីអ្វីខ្ញុំកណាសំសួរមួយក្នុងទាំងអស់គ្នានឹងតើយើងបដិបត្តិធម៌ខំសិក្សាខំរៀនសូត្រទាំងសមថៈនិងវិបស្សនាទាំងព្រះបរិយត្តិធម៌តើខំតាមបីអ្វីអូសាធុត្រូវហើយដើម្បីរួចចាក់ទុកដើម្បីឲ្យបានសេចក្តីសុខណាអញ្ចឹងផ្លូវសេចក្តីសុខវាមិនសំខាន់ទៅលើចូលឈាននេះឬឈាននោះទេព្រះអង្គនៅលើអង្គធម៌ទាំងឡាយមួយណាក៏ដោយឲ្យតែបដិបត្តិបានស្ងប់បានសុខទៅព្រះនិព្វានទើបជាធម៌អស្ចារ្យមិនមែនអស្ចារ្យលើចូលឈានលិចឬចូលឈានកើតទេមែនអស្ចារ្យព្រះអង្គទេអញ្ចឹងយើងត្រូវដឹងខ្លួនយើងថាអញអង្គុយចម្រើននេះដើម្បីស្វែងរកអ្វីត្រូវគិតថាអញខំប្រឹងចម្រើននេះដើម្បីស្វែងរកនៅធម៌ជាគ្រឿងអស់ទៅនៃទុក្ខអញ្ចឹងធម៌ណាខ្លះដែលអញគប្បីធ្វើទៅឲ្យអស់ទៅនៃទុក្ខធ្វើចិត្តឲ្យស្ងប់ចូលទៅវិបស្សនាពិចារណាសមាបត្តិទាំងឡាយក្តីកើតឡើងក៏សម្រាប់តែលះបង់អញ្ចឹងបាននៅក្នុងថាសវិហារធម៌ចម្រើនឲ្យកើតឡើងហើយចម្រើនដើម្បីកម្ចាត់បង់យ៉ាងដូចម្តេចទៅមនាលានរតណែប្រពុតសួរអញ្ចឹងចម្រើនឲ្យកើតបឋមឈានលះបឋមឈានចូលទុតិយឈានលះទុតិយឈានចូលកន្តតិយឈានទៅតាមអង្គកន្លងអង្គលះរហូតដល់ចិត្តស្ងប់រងាប់ចូលទៅកាន់វិបស្សនាដើម្បីរំលត់ទៅកាន់ព្រះនិព្វានសរុបមកពិចារណានៅក្នុងវិបស្សនារូបសមាបត្តិក្តីអរូបសមាបត្តិក្តីមិនទៀងជាទុក្ខអនត្តាអស់ទៅសូន្យទៅ
ណាស្វែងរកនៅក្នុងសេចក្តីសុខដ៏ពិតប្រកបអញ្ចឹងយើងទិសដៅតែមួយទិសដៅមួយនឹងឯងជាត្រួយនៃព្រះពុទ្ធសាសនាគឺព្រះនិព្វានណាព្រះនិព្វានមានត្រួយគឺព្រះនិព្វានជាឫសគល់នៃពុទ្ធសាសនាដែលយើងបដិបត្តិព្រះខែណាអញ្ចឹងខំសិក្សារៀនសូត្រឥឡូវយើងបានសញ្ញាបត្របឋមហើយរៀនគ្រប់កុសលបញ្ជាក់អំពីការបដិបត្តិហើយខំសិក្សាបដិបត្តិយកសញ្ញាបត្រព្រះទៀតដឹងសញ្ញាបត្រព្រះទេសញ្ញាបត្រព្រះមានប្រមាណមាន4សោតាសកតិអនាគិអរហត្តនេះទៅយកសមាសញ្ញាបត្រហ្នឹងហើយសញ្ញាបត្រហ្នឹងត្រូវការសញ្ញាឃើញនឹងសញ្ញាបត្រហ្នឹងហើយនាំយើងទៅព្រះនិព្វានអញ្ចឹងយើងត្រូវឈលលើកតាហ្នឹងទាំងអស់គ្នាកុំចាប់ផ្ដើមឡើងពោលទេសនាព្រះសិស្សព្រាមឈានអពញ្ញាពោលបាច់ព្រាមសិតទៅរូបឈានអរូបឈានតើសិស្សទាំងមានកខហ្នឹងរូបឈានអរូបឈានមិនទៅវាអត់ត្រូវសំបីតែយើងនឹងក៏វយល់អត់អស់អត់ត្រូវទៅទៀតអញ្ចឹងសុំពោលបច្ចៈថាត្រង់ផ្លូវណាມັນច្បាស់សុំកុំទៅផ្លូវណាច្បាស់ទោះបីតិចទៅចាស់បើសិនជាច្បាស់ມັນច្រឡំទៅប៉ុន្តែមានខមួយដែរច្បាស់ដែរខមច្ឆាតភិប្រកាន់មកខុសថាជាត្រូវណាអានឹងជាដើរទៅតាមខខុសថាជាត្រូវនឹងមិនមែនហៅផ្លូវត្រូវទេមគ្គបដិបត្តិឬក៏សមាមគ្គអ្នកដល់ត្រង់ត្រូវធ្វើទៅដើម្បីកំចាត់បងឲ្យអស់ទៅនៃអាសវៈដើម្បីកំចាត់បងនៅសេចក្តីប្រកាន់ដើម្បីកំចាត់បងនៅកិលេសមានដំណើរទៅកាន់ព្រះនិព្វានទើបផ្លូវដំណើរដល់ត្រង់ត្រូវនោះឈ្មោះថាសមាមគ្គផ្លូវដំណើរដែលចម្រើនទៅហើយបដិបត្តិទៅហើយការតម្រេចសេចក្តីប្រកាន់សេចក្តីអួតអាងសេចក្តីហួងហែងធម៌ទាំងឡាយនោះមិនមែនជាធម៌ជាមគ្គដែលព្រះពោលឲ្យបដិបត្តិទេឈ្មោះថាមជ្ឈាមគ្គផ្លូវខុសអញ្ចឹងត្រូវចាំមែនទែនណាបើចម្រើនទៅហើយចិត្តស្ងប់នៅជាសុខប្រាសចាកឬក៏រងាប់នៅសេចក្តីប្រកាន់លះបង់រងាប់ត្រមចុះនៅទោសៈមានប្រាជ្ញាជាគ្រឿងដឹងនៅហេតុនិងផលនៅជាសុខនៅជាស្ងប់និងឈ្មោះថាត្រូវនៅពេលណាចម្រើនទៅកើតទុកទោសកើតសេចក្តីប្រកាន់កាន់តែខ្លាំងខំកាន់តែខ្លាំងត្រូវដឹងថាខុសផ្លូវហើយដឹងខ្លួនឯងអញ្ចឹងតបនឹងវាស់វែងខ្លួនឯងបាច់ចាំគេថានេះគឺដឹងខ្លួនឯងអញ្ចឹងមកបើថាមិនដឹងខ្លួនឯងទៀតអានឹងដល់ដំណាក់កាលយ៉ាប់ហ្នឹងខ្ញុំកណាពោលនិយាយនេះមិនមែនថាឯងនិយាយមិនឯងច្បាស់តែឯងគ្រាន់បាតែឯងអត់ទេដើម្បីចង់ជួយតម្រង់ផ្លូវប្រគុណម្ចាស់នឹងវិជ្ជាលោកតាគ្រប់គ្នាកុំឲ្យវាជ្រុលកុំឲ្យវាហួសផ្លូវព្រោះយើងសត្វតែជិះទូកតែមួយគឺក្នុងព្រះពុទ្ធសាសនាដែលយើងត្រូវជួយគ្នាអញ្ចឹងបទពិសោធន៍ដែលខ្ញុំកណាថ្មាធ្លាប់ជួបធ្លាប់មានបទពិសោធន៍ខ្លះខ្ញុំកណានឹងប្រគេនហើយអ្វីដែលខ្ញុំកណាបានយកដឹងខ្លះគឺខ្ញុំកណាជួយគ្នាទៅវិញទៅមកមិនមែននិយាយបន្តប្រាប់ឬក៏រិះគន់ទេបងនេះក៏បីយល់ណាស់អញ្ចឹងខ្ញុំកណាជួយត្រឹមប្រមាណប៉ុណ្ណេះហើយរសៀលចូលមកគឺយើងសំនឹងនិយាយធម្មជាចាស់ចាស់មកផ្ដំមុខឲ្យអស់សំណោះហៅឈ្មោះហៅមុខឃើញតែមុខហៅធ្វើតេស្តឲ្យបញ្ចេញនៅវិធីសាស្ត្រខ្លះដែលត្រូវពង្រៀន
នៅក្នុងខេត្តត្រង់នានាដើម្បីឲ្យបានដឹងបានយល់ទាំងអស់គ្នានៅពេលរសៀលអញ្ចឹងខ្ញុំកណាមានការចូលរួមមានប្រមាណប្រពន្ធនេះខុសតោះត្រង់ណាកុំប្រកែកប្រកាន់នៅយីលោកតាឲ្យប្រគុណចាស់ហើយចំណិចណាដែលខ្វះខាតជួយបំពេញបន្ថែមហើយចំណិចណាដែលមិនត្រូវទេប្រវត្តិចោលចោលមិនថាខ្ញុំកណានិយាយត្រូវទាំងអស់ទេព្រះអង្គខ្ញុំកណាដឹងថាចំណិចខ្លះខ្ញុំកណាពោលទៅផ្ទាំងផ្្លោះអញ្ចឹងសូមមេត្តាអធិស្ឋានអភ័យទោសឲ្យសូមប្រគេនពរដល់ប្រគុណម្ចាស់សម្បានសម្ដែងនូវគុណធម៌សមាធិគ្រប់គ្នានៅយីលោកតាហើយសូមឲ្យទឹកចិត្តនៅក្នុងព្រះពុទ្ធសាសនានៃការត្រត្រង់នៃសាសនានៃយើងសូមឲ្យអំណាចនៃគុណធម៌នៃការលះបង់យកនូវកិច្ចបដិបត្តិរបស់ព្រះអង្គគ្រូក៏ដូចជាកិច្ចបដិបត្តិក្នុងពុទ្ធសាសនាយើងនេះក៏សូមឲ្យពុទ្ធសាសនាផ្សាយទូទៅទាំងសកលលោកឲ្យសូមឲ្យបានដល់នូវសក្តិសន្តិភាពរួចចាកនៅកម្ពុជាទាំងពួងហើយក៏សូមឲ្យអំណាចនៃអានិសង្ឃរបស់លោកយាយលោកតាប្រគុណម្ចាស់ទាំងអស់ដែលបានខំប្រឹងប្រែងនេះសូមឲ្យពុទ្ធសាសនានៃយើងតាំងឋិតថេរជារកាលអាយុអង្វែងរហូតគ្រប់5000ព្រះវស្សាហើយស្ដាប់អំណាចគុណធម៌នេះក៏សូមជូនព្រះខែតបើកនៅព្រះព្រះនិព្វានចុះបាទអំសាមនឹងអញ្ចឹងសូមឲ្យបានសម្ដេចនឹងអ្នកនឹងផលដល់ព្រះនិព្វានក្នុងអវសានជាតិគ្រប់គ្រប់អង្គគ្រប់គ្រប់គ្នាកំបីខាងឡើយ